ទសរង្គជនជាទីមេត្រីបើតាមរបាយការណ៍ដែលបានដាញព័ត៌មាន Fresh News ទៅតោបាននៅរុស្ស៊ីថ្ងៃទី22ខែសីហាឆ្នាំ2020បានបញ្ជាក់ឲ្យដឹងថានៅក្នុងឱកាសថ្ងៃឈប់សម្រាករយៈពេល5ថ្ងៃអាកីភ័យបានកាត់ lang 5លើកនៅទូតទាំងប្រទេសបណ្ដាឲ្យមនុស្សចំនួន8នាក់រងរបួស ក្នុងឱកាសឈប់សម្រាកសា ong ប៉ុនចូលឆ្នាំរយៈពេល5ថ្ងៃចាប់ពីថ្ងៃទី17ដល់ថ្ងៃទី21ខែសីហាឆ្នាំ2020អគ្គភ័យកាត់ឡើងចំនួន5លើកនៅទូទាំងប្រទេសបណ្ដាឲ្យមនុស្ស8នាក់រងរបួសនេះបតាមរបាយការណ៍របស់នាយកដ្ឋាននគរបាលបង្ការពន្លត់អគ្គីភ័យនិងសង្គ្រោះរបាយការណ៍ដែលបណ្ដែងព័ត៌មាន Freshnews ទៅបណ្ដាឥរេស៊ីថ្ងៃទី22ខែសីហាឆ្នាំ2020បានបញ្ជាក់ថាគ្រូអគ្គីភ័យនេះកើតឡើងនៅខេត្តស្ទឹងត្រែងកែបសៀមរាបប្រសេនុនិងខេត្តកណ្ដាលគណៈមົນលបណ្ដាមកពីឆ្លងចរន្តនគេសីនីនិង ទូកំពង់កែក្នុងហេដ្ឋារចនាសម្ព័ន្ធសង្គមនេះបានបំផ្លាញផ្ទះចំនួន3ខ្នងរោងសិប្បកម្ម1ខ្នងនិងគញ្ចក់1ព្រមទាំងបណ្ដាអយមមនុស្សរងរបួសស្រាចំនួន8នាក់